No. Tiết, abis ni mat tiết. Pe. Pe hai a, hai trong phơ si cái kia cho pe cái ơi. Pe tiết. À, bây giờ. Pe. Ừ. Ừ, hay ạ. Pe. Pe, tụi pe tụm nào ơi. সোনারথনতাছাইমগলপুরা ভনীনগর তালাবকাটা ইদিবাদার কোমটবাড়ি কুমারবাড়ি মোহিনবাগ লেছাপুরম রিয়াসতনগর পিছলবন্ডা বাবানগর গুট্টা বারকা সালালা চাইনগর বল্লাগুড়া ইসমাবাদ নাথাপুন্ডা বিঘা চশমা জাহানুমা অট্টাপল্লি দিগলগুন্ডা রেতুবাজার ফলকনুমা ইঞ্জনবাড়ি আলিয়াবাদ সাইরে No, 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 no. មានសោសាយណាតើតើមកការងារទេឆ្លើយសំណួរខ្ញុំម៉ៃហេតុអីក៏នៅជារឿងរបស់ខ្ញុំហេតុអីក៏មិនតមានដេកដកដង្ហើមធំខំយកដៃទៅលូលោកអើយលោកអើយហាលោកយកខ្នាយមកកងរួចហើយប្រះខ្នងដេកលើពូកទឹកស្រង់លើតោគួរឲ្យស្រណោះស្នប់ចិត្តយ៉ាងម៉េចដែរអារម្មណ៍នេះស្នប់ចិត្តសប្បាយម្ដងសុខស្រាយបាក់ញ៉ៃហើយស្នប់ចិត្តជុំនឹងប្រហែលតោងជាមួយអូនគិតថាប្រហែលតោងដែរទៅមុខខ្ញុំគូស៊ីអីដែរមើលមើលគូស៊ីលន្ទះជឿឬក៏ក្រាប់ដៃក្រាប់ដៃអូយមើលស្អីមួយខំមែនអេតើណាចាលណាបន្ទូលទៅចូលក្នុងចាស់ទាំងរីតរត់ឆេងហើយនេះមើលផ្លោងលោកហើយតោះមើលដូចទៅប្រទេសអីគេប្រទេសអូស្ត្រាលីថតដោយក្រោនហងមើលនេះអូប្រទេសតែសុភាពឡើងខៀវស្រងាត់អុយអនុសាវរីយ៍បែបមែនខ្ញុំខ້ອຍមកទៀតខ្ញុំខ້ອຍមកទៀតនេះមួយឆ្កែមកទូឯងទៀតហ្នឹងមួយណាស់បើចើនេះនេះមួយឆ្កែមកទូឯងទៀតឯងមកណាស់រូបភាពមកថតតាមមកភាពមកណាដាក់គេមកគេបៀមដៃអូគេចង់បៀមដៃគេណាស់មានណាប់ឲ្យបៀមមកអូមកគេមកគេងួយគេងគេក្បាលភ្នែកអូអើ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 ពេញណៃមួយពេញណៃមួយអាកំពីកំទូកាលាការុកាពេលអងចាកចាំបបនបៃណំកោរកាពេលណំកោលាជីរបវិនំដំណំចាកំសុខៃកំពីកំទូកាលាការុកាពេញអាកោទៅការុមកាប្រកាប់ចូលលាជីយសុខគណៃពេលស្នូសរៃដងបើកលាំងបើកលីបើកលោបើកលុយអូនណានេះមើលថ្ម iPhone ទៅហើយអ្នកផា iPhone គោប្រយ័ត្នប្រយែងនេះមើលនេះឡងឈិញកាផ្លើចែកឈើងគ្នាមុនហ្នឹងមើលនេះនេះមែនមើលថ្ម iPhone ណាណងឯងដាំអត់ទេចេញបាទនេះបាទចាញ់ហើយបាទដាក់នេះបាទអេអ្នកពងមើលហ្នឹងរឹកម៉ែអត់ម៉ែដងមួយមើលហើយឲ្យឡៃឲ្យម៉ែដងតែអ្នកស្អាតស្អាតជួយអ្នកអាក្រក់ដូចខ្ញុំមកអត់បដងមួយណាអាយុម៉ែនពី10ឆ្លោះហាប់ហេចាច្នះណាអាយុពី10តាមមកពី10ម៉ែនទៀតសបតើអូយ37DJ's Louie Lee.
ីស្ទូបង់ហ្នឹងcomment សត្វស្អាតក្រាស់តើតើឃើញឆាតមកអន្តីយ៉ាងណាខំចាំឆាតឡើងយូតើឃើញឆាតមកផង comment ខំមកមើលមកពីបាត់ដបងមកមកមើលដង7នៅក្នុងកលែនមិនដល់អត់មានទឹកអើយមើលអីនេះដល់ទៅញ៉េចូលខាងក្នុងអេមិនបិទហើយបងអាយធ្វើលុបមិនទៅម៉ើមហ៎ចេះអាហ្នឹងជំនាញនេះសុទ្ធស្អាតណាស់ស្អាតណាស់អឺអូនេះដាក់មកហៀងចិត្តចាយទេម៉ាងអឺម៉ាស្អាតឡំឡឹងងាងាអត់យល់ស្អាតអូយស្អាតមែនតើ